ួស្តីអ្នកទាំងអស់គ្នាជាពិសេសអ្នកដែលស្រឡាញ់និងចូលចិត្តកញ្ញាខ្ញុំនិយាយទៅខ្ញុំខានបោះវីដេអូនឹងយូរហើយព្រោះអីលវលេងភ្លេងឯណាមួយឲ្យដឹងតើទៅធ្វើវីដេអូប្លុកអីបោះឲ្យផ្លែផ្លែអញ្ចឹងគឺមានតែវីដេអូតែតែនិយាយតែតែអញ្ចឹងណាឥឡូវក៏ធ្វើคลิปមួយនឹងកុំឲ្យស្ងាត់ពេកព្រោះ subscribe កូវីអត់ឡើងដែរព្រោះវីដេអូយើងអត់មានបោះហើយបាត់ជំនាញក៏អត់តន់មានពេលបានថតអត់មានអីអញ្ចឹងណាអញ្ចឹងមានតែធ្វើប្លុកតែអញ្ចឹងហើយថ្ងៃហ្នឹងរៀបចំខ្លួនទៅលេងនៅឯខេត្តថ្មីកម្មវិធីខូបកណើតគេហ្នឹងហើយអ្នកទៅជាមួយបងខែនប្តីចែអ្នករមួយគ្នាហ្នឹងអូខេឥឡូវហ្នឹងចាញ់ទៅហើយហើយឥឡូវហ្នឹងគឺទៅដល់ពាក់កណ្តាលផ្លូវហើយបាត់មកអូយស្លូតណាហើយឡើងគួរឲ្យស្រឡាញ់ពេលទៅក៏អរគុណដល់ពុកម៉ែបងប្អូនជាពិសេសអ្នកដែលស្រឡាញ់ចូលចិត្តកញ្ញាខ្ញោនយាយមិញមិញក់អីចឹងចឹងណាអរគុណច្រើនហើយសូមជួយ share បន្តផងនៅវីដេអូកញ្ញាខ្ញោនឬជួយចុច subscribe channel អូនខ្ញោនត្បូងឃុំនឹងផងចា៎ហើយកុំឲ្យស្ងាត់តកងឡានគាត់ចាក់បត់ត្រូវចិត្តទៅកំដរខ្ញុំមិនតិចបានទេឥឡូវចាំស្ដាប់ជាងទាំងអស់គ្នាខ្ញុំនឹងធូរស្បើយខ្ញុំកំពុងតាមទៅ
ខ្ញុំនៅខ្នាហ្នឹងឃើញមានច្រើនណាស់តាមយូធូបក៏ឃើញខមមិនណាមិនថាខ្ញុំនៅខ្នាខ្ញុំ idol ខ្ញុំ idol idol អូនខ្ញុំនិយាយទៅផ្ញើបើសិនបានឃើញវីដេអូហ្នឹងខមមិនប្រាប់ផងឮទេព្រោះឯងជិះកាត់ខ្នាហ្នឹងហើយចាឥឡូវហ្នឹងយើងបានមកដល់នេះឯងមកដល់កន្លែងដែលលេងឥឡូវហ្នឹងគឺមកដល់ហើយចង់កូពីហើយចង់កូពីសម្លេងហើយបាទកញ្ញាខ្ញុំទៅបាទបាទក្នុងកម្មវិធីប្រសិទ្ធីសេរីមង្គលបច្ចុប្បន្នកលបកលរីដាថ្ងៃនេះបាទនៅទឹកដីខេត្តត្បូងឃ្មុំអញ្ចឹងជាចង់ឲ្យថ្មីអ្វីក៏ថ្មីទៅដល់ពុកម៉ែបងប្អូនការងារថ្មីប្រាក់ខែថ្មីថ្មីទៅនឹងថ្មីសេរីសួស្តីថ្មីប្រពន្ធដែលថាថ្មីគ្រប់ត្រួតជួយแชร์ជួយ like និងជួយ subscribe ទាំងអស់គ្នាដើម្បីបាទគុណហើយចេះបានកាយជួយយូរច្រើនមកណាស់តាពីអាចារ្យខ្ញុំទាំងអស់គ្នាហូចាលោកជំទាវអ្នកអញ្ញាណាទូទាំងខេត្តត្បូងឃ្មុំប្រជុំមកឲ្យមកពីកំពង់ចាមផងមកពីខាងរតនគិរីដូចគិរីពេញត្រែងបាទនៅអូខ្ញុំខ្ញុំក្នុងវីដេអូក្រោយៗមានណាអរគុណសម្រាប់ការគាំទ្រខ្លាំងណាស់មកឲ្យផ្សារពេញតាផ្អើស្គន់